និយាយលឺទីមើលខ្ញុំស្ដាប់បាន ពងនោះបកជាមួយបងវិញ អេសួរខ្ញុំអ្នកសួរបាទឆ្លើយតែខ្ញុំសូមដល់អី គុំនោះចង់មករករបស់ខ្ញុំវិញបើមិនមានរបស់ខ្ញុំវិញទេទោះឲ្យជាលុយខ្ញុំបាត់ទៅទិញនឹងលុយឡើយតែឲ្យគាត់មានលុយចាយ របស់នឹងអីគេ គឺមាន គឺមានបាទយើងបាក់ខ្លួននេះយើងមករកប៉ុស្តិ៍ឲ្យខ្ញុំលេសង ទេខ្ញុំឲ្យប៉ុស្សងឲ្យប៉ុស្ជួយ ជួយដល់ហើយ ជួយខ្ញុំតែជួយឲ្យចាក់តអាអ្នកឯងដឹងថាវាយកលូរបស់ខ្ញុំហ្នឹងអស្រ័យមួយវាមិនត្រូវណាយករបស់ខ្ញុំបាត់ហើយទេវាឌឺដងឲ្យខ្ញុំថាបែរសោះមានសមត្ថភាពឲ្យរកឲ្យប្រហែលបាត់ឲ្យឃើញទៅប៉ុន្តែវាឲ្យជំរឿនប៉ុណ្ណេះទេខ្ញុំមិនដេកអត់បាយហើយទឹកនៅត្រង់ពីដែលរបស់លុយទេទេបីយ៉ាងបាយមិនចិត្តដងអាចលួចឲ្យគេ50000បានលុយចាយទៅក្នុងឥឡូវមានលុយរៀលហ្នឹង ទេគ្រឿងញៀនដែលយើងទិញគេ200,000យើងបានពីគេនោះហើយ អត់បានទេបាត់ហើយបាទខ្ញុំមកដល់ថ្នាក់នេះមួយ បាត់ឬក៏គេអត់ឲ្យ គេមិនឲ្យ អូអញ្ចឹងយើងឲ្យលុយគេគេអត់ឲ្យគ្រឿងញៀនយើងហើយ មិនឲ្យខ្ញុំឲ្យគេទេបើខ្ញុំមានរឿងមានយ៉ាងហើយតែគាត់ថាយកខ្ញុំទៅបាត់ទៅគេមិនត្រឹមតែមិនយកអារបស់គឺមានខ្ញុំវិញទេតែមិនទៅគេយកទៅលក់មិនដឹងតែគឺកាលណាគេថាឲ្យលុយខ្ញុំវិញ យល់ហើយយើងយកគ្រឿងញៀនតម្លៃ200,000យកឲ្យគេហ្នឹងដើម្បី មិនឲ្យគេទេទុកទៅគេគឺយកទៅលក់បាត់ហ្នឹងវាបាក់ត្រង់ហ្នឹងខ្ញុំ ទុកនៅផ្ទះគេ បាទទេទុកនៅក្រោយទៅខ្ញុំ